ិតជាមានអាយឃ្យូមួយលានមែនបងប្អូនមកទស្សនាត្រង់ចំណុចមួយនេះអ្នកចាំទីឡាមកជ្រុលបានប្រាក់ក្បាច់សង្គ្រោះស្ថានភាពដែលកីឡាករទូទៅរឹកណឹកសឹងតែមិនឃើញនៅក្នុងការប្រកួតរវាងក្លឹបលីកកំពូលរបស់ហូឡង់គឺ Feyenoord ប៉ះជាមួយនឹង SC Twente មានការកាត់រឿងរ៉ាវដ៏ហួសចិត្តមួយឬក៏រឿងដ៏សំណោចមួយក៏បានដែលហេតុការណ៍នោះអ្នកចាំទីរបស់ក្លឹប Feyenoord កីឡាករ Justin Bailo បានឡើងមកជ្រុលហើយឈូសបាល់ចេញទៅក្រៅដើម្បីមកពយាពេលកុំឲ្យគូប្រកួតលេងលឿនបានកីឡាកររូបនេះក៏នឹកឃើញវិធីមួយដែលបានបោះបាល់ចូលទៅទីលានវិញហើយធ្វើកីឡាករ Twente ខឹងសម្បាជាខ្លាំងដោយយកបាល់គប់កីឡាករ Justin មួយបាល់ភ្លាមៗតែម្ដងគណៈដល់ពេលនោះអញ្ញាកដាក៏បានបដូរកាត់លឿនមួយភ្លាមៗទៅកាន់អ្នកចាំទី Justin ផងដែរសម្រាប់ការលេងខូចគេបើទោះបីជាយ៉ាងណាក៏ដោយអ្នកគំត្រូវបាល់ទាត់នៅតែចាត់ទុកទង្វើរបស់ Justin ថាជាភាពឆ្លាតវៃមួយក្នុងការសង្គ្រោះបាល់នៅពេលដែលគូប្រកួតព្យាយាមលេងលឿនៗគណៈដែលអត់មានអ្នកចាំទី